ទទួលថ្នាំហ្នឹងហើយអូនអត់បានឆ្លើយតបខ្លួនឯងតែថ្នាំហ្នឹងឱសថហ្នឹងខ្ញុំយកមកប្រើបានម្ដងអត់ព្រីបាយអញ្ចឹងណាអត់ទាន់ដឹងទេហើយជើងខ្ញុំរយៈពេលធ្វើទុកមួយថ្ងៃហ្នឹងខ្ញុំឈឺខ្លាំងអាប់អប់ជើងខ្ញុំរៀមជើងខ្ញុំហ្នឹងហើយអាចង្គង់អីគឺសូក្រេះក្រោះក្រេះក្រោះតែវាមិនឈឺទេគ្រាន់តែក្រេះក្រោះចង្ការឈឺចង្ការអត់ហើយខ្ញុំដល់លើល្ងាចឡើងល្ងាចឡើងខ្ញុំឈឺខ្លាំងពេកខ្ញុំយកអាលព្រាខ្លីដាក់ញ៉ាំមកលព្រាហ្នឹងទៅយប់ឡើងសង្ងានគេងទៅវារៀងអាសាយទៅអន់ឈឺអន់អីចឹងណាអូនអន់ឈឺហើយធូរមានអារម្មណ៍ថាធូរធូរច្រើនអារម្មណ៍ក៏អត់មួម៉ៅពេលឈឺមួម៉ៅអរគុណច្រើនចាហើយឥឡូវរហូតទៅថ្ងៃហ្នឹងខ្ញុំញ៉ាំដាក់ព្រាខ្លីញ៉ាំអញ្ចឹងតែវាធូរច្រើនដើរហាត់ប្រានហាត់អីបានមកជុំអីចឹងដែរហើយអារម្មណ៍វាល្អអត់មួម៉ៅអត់អីចឹងដើរបានតែអាស្ពឹកហ្នឹងវានៅតែស្ពឹកធម្មតាប្រហែលជាខ្ញុំមកពីខ្ញុំយើងវាឈឺយើងចាក់ណាំចាក់ទីមចាក់អីហងចឹងណាយើងគិតថាជាតិថ្នាំវានៅក្នុងខ្លួនអីចឹងវានៅធម្មតាប៉ុន្តែយើងស្រួលខ្លួនច្រើនស្រួលច្រើនហ្មងនិយាយទៅហើយខ្ញុំគិតថាល្អអបើខ្ញុំណែនាំប្រាប់ប្អូនខ្ញុំប្រាប់អីដែរវាស្លាក់វាឈឺជើងឈឺដៃអីហ្នឹងណែនាំវាដែរខ្ញុំថាសាកខ្ញុំប្រាប់ថាខ្ញុំសាកម្ដងអញ្ចឹងអត់អត់ធូរទេតែដល់ពីរដងសព្រាទី2ហ្នឹងគឺដឹងធូរភ្លាមហ្មងដឹងថាអបានធូរបានអត់ឈឺចឹងឈឺអូនហើយមួម៉ៅនិយាយពីមួម៉ៅស្អិតស្អែកថាសឹងថាយកស្អីមកប្រចាំជើងយើងបុកជើងយើងឲ្យឈឺកាន់តែខ្លាំងឡើងដូចនឹងឈួតទឹកសរសៃប្រសាទចឹងណាអូនចាអញ្ចឹងមិនថាឈឺពិបាកទ្រាំឲ្យតែខ្ញុំឲ្យតែលឺសូរថាថ្នាំអីចឹងយើងចេះតាមដានដែរអ្វីដែលថាគួរឲ្យចាប់អារម្មណ៍យើងឈឺពេកក៏មិនបានយើងចេះរិះរោចឹងណាអូនដល់ពេលហើយបានធូរចឹងអចាអរគុណច្រើនចា។